លោកអានុទីននាយករដ្ឋមន្ត្រីទីងមុងរបស់ថៃបាននិយាយថាការស្ដារលទ្ធភាពទំនាក់ទំនងល្អជាមួយកម្ពុជាគឺអាស្រ័យទៅលើពលរដ្ឋថៃថាចង់ស្ដារជាមួយកម្ពុជាឬក៏អត់ចង់ខ្លាយជាបងប្អូនល្អជាមួយកម្ពុជាឬក៏អត់តែប្រសិនបើពលរដ្ឋថៃមិនចង់ទេគឺទុកឲ្យរញ៉េរញ៉ៃដូចសពថ្ងៃនេះចោះប៉ុន្តែសំណួរពីចាំងវាងចង់សួរបងប្អូនដែលលោកកំពុងតាមដានទស្សនាតាមសង្គម Facebook តើចង់ខ្លាយជាបងប្អូនល្អជាមួយថៃឬក៏យ៉ាងណាប៉ុន្តែចាងវាងចង់ប្រាប់ថាទោះបីជាមានទំនាក់ទំនងល្អឡើងវិញក៏ចាងវាងមិនប្រើទំនិញថៃដែរពីព្រោះជាតិសាសន៍មួយនេះខូចខ្លាំងមែនតែបង្កសង្គ្រាមជាមួយកម្ពុជាឆ្លៀនពៀនគ្មានលួចថ្ងៃនោះទេជាពិសេសនឹងគម្រាមវាយកម្ពុជាម្ដងហើយម្ដងទៀតនៅជុំទី3ប៉ុន្តែសំណួរចង់សួរបងប្អូនថាប្រសិនបើគេមកវាយយើងគួរតែតបការពារខ្លួនឬក៏យ៉ាងណាប៉ុន្តែចាងវាងចង់ប្រាប់ថារបស់ថ្មីទុកបាញ់យន្តហោះមកច្រើនណាស់បើអ្នកឯងនៅតែឆ្លៀនពៀនយើងមានតែប្រសិទ្ធការពារខ្លួនតែប៉ុណ្ណោះហើយសម្រាប់ភាគីថៃចាងវាងមើលឃើញថាខ្លាំងបានតែអាស្លាបដៃហោះលើមេឃតែប៉ុណ្ណោះប៉ុន្តែប្រសិនបើយើងមានជំពាមទុកបាញ់អាស្លាបដៃជឿជាក់ថាខាងថៃពិតជាដេកស្អាតណាស់បងប្អូនយើង